ចរន្តខ្លាំងស្ទើរតែនឹកស្មានមិនដល់តែយ៉ាងណាសម័យខ្លួនក៏មិនបានចាញ់មុខខឹងសម្បាអ្វីនោះដែរប៉ុន្តែការពីប៉ុន្មាននាទីមុននេះអ្នកនាងចង់ចាញ់លក្ខិណាបាញ់ចាញ់អារម្មណ៍ពិតមួយថាចាថាតើអ្នកនាងបាននិយាយបែបណាទៅកាន់អាណារស់នោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាមួយរយៈពេលចុងក្រោយស្រាប់តែផ្ទុះរឿងរ៉ាវរបស់តារាស្រីរូបនេះនៅពេលច្រៀងដែលមានអ្នកឌឺដងនិងរិះគន់ចរន្តខ្លាំងស្ទើរតែន
ការបែបនេះដាក់អនារុខណៈដែលពួកគេសឹងតែមិនសូវមានទំនាក់ទំនងជាមួយគ្នាតែដោយសារតែមួយរយៈនេះមានរូបភាពនិងវីដេអូជាច្រើនចាញ់ជាបន្តបន្តពាក់ព័ន្ធនឹងអនារុត្រូវធ្វើឲ្យអ្នកនាងចង់ចាញ់លក្ខិណាក្នុងនាមជាសិស្សច្បងត្រមមិនបានក៏បានបញ្ចេញសារយ៉ាងដូចនេះចាប្រិមិត្តមួយចំនួន ប្រកាសជាបានដឹងនៅរឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងតារាសម្ដែងអាណារុហើយដែលគាត់បាននិយាយថាបើមិនស្គាល់នាងទេដូចមិនស្គាល់ក្រដាស់ដប់ក្រដាស់20នឹងវិមានឯកក្រេតអញ្ចឹងដែលសកម្មភាពក៏ដូចជាខ្លឹមសារដែលគាត់និយាយនេះហាក់បីដូចជាធ្វើឲ្យមហាជនជាច្រើនមិនពេញចិត្តសម្ដែងការរិះគន់កប់កប់មាត់គ្រប់គ្នាក្រោយរិះគន់មិនទាន់ចប់រឿងមួយផង ពេលនេះគាត់បានច្រៀងបទចម្រៀងជាភាសាអង់គ្លេសស្ដាប់ទៅបែបវល់វល់ទៀតក៏បានធ្វើឲ្យអ្នកនាងចង់ចាញ់លក្ខិណាបញ្ចេញមតិមួយចំនួនពាក់ព័ន្ធជាមួយនឹងគាត់ផងដែរចាតើប្រិមិត្តយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា